សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន Channel Storytelling នៅក្នុងថ្ងៃនេះយើងនឹងយករឿងមួយទៀតមកសម្រាប់ឲ្យអ្នកទាំងអស់គ្នាស្ដាប់ដែលរឿងនោះមានចំណងជើងថា Peter Rabbit តែមុននឹងចាប់ផ្ដើមសម្រាប់រឿងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាជួយចុច Like ហើយ Subscribe Channel របស់ខ្ញុំមួយផង ហើយរឿងរបស់យើងនឹងដបងឡើយមានសំសាយមួយឈ្មោះ피터ហើយគេមានបងបងចំណូនមួយគេមួយឈ្មោះប៊ិនជាមីនហើយនឹងប្អូនស្រីរបស់គេនឹងឈ្មោះ៣នាក់ហើយពួកគេនឹងកំពុងតែរៀបចំកម្រងដើម្បីទលួយដំណាំដែលនៅចំការរបស់អាម្នាក់ឈ្មោះ கிர េ க்க ឺហើយបេណូតានឹងក៏ឃើញហើយក៏បានដេញតាមចាប់អាសំសាយហ្នឹងហើយក៏កំពុងតែជិតចាប់បាននឹងក៏មានមនុស្សស្រីម្នាក់មកជួយហើយម្នាក់ស្រីនឹងឈ្មោះបេ ហើយជាអ្នកដែលផលិតសំសាយហហើយបេនឹងជាអ្នកដែលចូលជិតគូកំនូហើយចូលជិតធម្មជាតិហើយបេនឹងជាអ្នកដែលថែទាំសំសាយនឹងបន្ទော်ពីម្ដាយនិងឪពុករបស់ពួកសំសាយនឹងវាបានងប់ទៅតាំងពីមានឫក្មេងហពេលនោះអាចសំសាយភីទើហនឹងក៏វាចង់ទៅយកអាវនៅក្នុងចការវិញតែក៏ត្រូវបានតា கிர េកនឹងក៏ចាប់បានប៉ុន្តែពេលនោះដែរតានឹងក៏បានក្រាំងបេះដូងស្លាប់ទៅដោយសារតែតានឹងគឺ របប berbaha របបអ្វីគាត់ការរស់នៅរបស់គាត់ហ្នឹងគឺអត់ល្អទេតែពេលនោះ Peter ក៏បានប្រាប់គេថាគេជាអ្នកសម្ឡាប់ហើយ Peter ហ្នឹងក៏បានគ្រប់គ្រងជាតាហ្នឹងហើយក៏បាននាំពួកសັບផ្សេងៗមក CA នៅក្នុងជាការហ្នឹងហើយរឿងក៏បានកាត់មកដល់ទីក្រុងឡុងដ៍ដោយគួយរបស់តាហ្នឹងឈ្មោះ Thomas ហើយគេធ្វើការនៅកន្លែងលក់របស់ហ៊ុនខ្មែងហើយគេក៏មិនធ្វើការប៉ុន្តែមេរបស់គេអត់ដែលឃើញទេ ហើយក៏អត់ដែរតម្លើងតំណែងឲ្យគេដែរបែរជាទៅតម្លើងឲ្យអ្នកផ្សេងវិញហើយពេលនោះថូម៉ាស់ខឹងមែនតើក៏បានវាយរបស់របស់ខ្ទេចហើយក៏បានឈប់ធ្វើការនៅនឹងទៅហើយពេលនោះដែរអាពួកសัตว์នឹងក៏វាបានមករើវ៉ាវវ៉ាន់នៅក្នុងเตាស់នឹងពេញនឹងពេលនោះថូម៉ាស់ក៏បានដឹងដំណឹងថាតា கிரੈਂ កឺនឹងក៏បានស្លាប់ហើយហើយគេក៏មកមើលเตាស់នឹងដើម្បីរៀបចំលុះហើយពេលថូម៉ាស់មកដល់ក៏បានឃើញសัตว์ពេញនឹង ក៏បានដេញសតនឹងចេញហើយព្រឹកស្អែកឡើងនោះថូម៉ាស់ក៏បានងើបឡើងហើយក៏បានរៀបចំផ្ទះគេហើយរៀបចំចម្ការរៀបចំមើលបងមើអីហើយពេលនោះ B នឹងក៏បានតែនិយាយលេងជាមួយថូម៉ាស់ហ្នឹងពេលនោះ Peter ហើយនឹង Benjamin នឹងក៏បានចូលទៅលួចមើនឹងចម្ការហ្នឹងពេលនោះថូម៉ាស់នឹងក៏បានដេញចាប់ហើយក៏ចាប់បាន Benjamin ហើយក៏យក Benjamin ទៅបោះចោល ប៉ុន្តែក៏ត្រូវបាន피터ហើយនឹងបងប្អូនសន្សាយគេនឹងជួយពេលនោះអាថូម៉ាសក៏បានមកទិញវាយវាន់នឹងបេកំតិចពួកសន្សាយនឹងហើយពេលមកដល់ក្រៅគឺក៏បានឃើញបេហើយគេក៏ហើកបេនឹងឲ្យត្រឡប់ទៅជាមួយគេដូចឡានទៅហើយមើលទៅដូចជាពួកគេចាប់ផ្ដើមឆ្លឡាញគ្នាហើយតែពេលនោះ피터ហ្នឹងក៏រៀនចំណេះដែរហើយពេលនោះថូម៉ាសហើយនឹងបេហ្នឹងក៏បានដាស់លេងមួយគ្នាហើយគេផែជាឆ្លឡាញគ្នាមែនតើណា ហើយຖືឲ្យ피터ហ្នឹងវាខឹងថូម៉ាសមែនតើហើយពេលនោះពីរអ្នកហ្នឹងក៏បានវាយគ្នាវិញហ្នឹងហើយពេលនោះក៏បានធ្វើឲ្យបលៈរូករបស់បេហ្នឹងហើយបេហ្នឹងខឹងមែនតើក៏បានដេញ피터ចេញពេលនោះ피터ក៏ចង់សងសឹកខ្លាំងមែនតើហើយគេក៏បានណើបបងប្អូនគេហ្នឹងមកធ្វើបាបថូម៉ាសឡាងចាស់ដៃហ្មងហើយពេលនោះថូម៉ាសយើងក៏បានរៀបចំលបងដាក់ខ្សែភ្លើងឆក់ ព e losátil... េលនោះ피터នឹងក៏បានកៃច្នៃខ្សែភ្លើងនឹងយកទៅយកមកឆក់ថូម៉ាស់វិញហើយក៏បានធ្វើឲ្យថូម៉ាស់ធ្លាក់ពីលើទេហើយក៏បានសឡប់ដេកដងតាយកទៅពេលនោះថូម៉ាស់ខឹងមែនទែនក៏បានយកផាវម្សៅនឹងយកទៅដាក់នៅក្នុងរូងរបស់피터ហើយនឹងបងប្អូនគេនឹងតែពេលនោះ B នឹងក៏បានមកហើយក៏បានបង្អាក់ដំណើរនឹងទៅហើយស្អែកឡើងនឹងពួកបងប្អូន피터នឹងក៏នៅតែធ្វើបាបថូម៉ាស់រហូតដែរ B នោះโทมาខឹងមែនតើហើយក៏បានយកហាវនោះមកគប់លើពួកសាយនោះហើយក៏បានផ្ទុះពេញនឹងហើយ피터ក៏បានខំតដៃពេលនោះโทมาខឹងមិនចន់ក៏បានហើយក៏បានចាប់피터បានថាប្រងនឹងសម្លាប់ហើយប៉ុន្តែ B នោះក៏បានមកតរជួយគេម្ដងទៀតទៅតែពេលនោះ피터នោះក៏បានឃើញប៊ូតុងសម្រាប់បំផ្ទុះហាវហ្នឹងហើយវាក៏បានចុចបំផ្ទុះតែមានណាក៏បានផ្ទុះទៅដល់កន្លែងផ្ទះរបស់វា ហើយក៏បានបាក់ដើមឈើដួលទៅលើកន្លែងគូរុករបស់បេទៅពេលនោះបេខឹងមែនតើប៉ុន្តែថូម៉ាសក៏បានបញ្យល់ថាគឺពួកទន្សាយឯងដែលអ្នកបំផ្ទុះនឹងហ្នឹងតែពេលនោះបេក៏ខឹងថូម៉ាសមែនតើដោយសារតែគំนាតែជាទន្សាយឯងមិនក៏មានខកបែកខកអេផ្ទុះអញ្ចឹងហើយបេក៏បានដើរចេញទៅហើយពេលនោះផ្ទះហ្នឹងក៏ត្រូវបានដាក់លក់ហើយ피ទើហ្នឹងក៏បានដឹងខ្លួនខខដែលធ្វើឲ្យផ្ទះហ្នឹងខ្ទេចហើយក៏បានមកសុំទោសបេ ហើយពេលគាត់សម្រាប់ចាត់ឋានជិញពីកន្លែងហហើយពេលនោះ피터គាត់បានមករកថូម៉ាសប៉ុន្តែថូម៉ាសក៏អត់នៅដែរតែថូម៉ាសហ្នឹងបានមកទីក្រុងឡុងដ៍ឲ្យមកធ្វើការកន្លែងដែរវិញហើយពេលនោះ피터ក៏បានមកសុំការភ័យតោះពីបងប្អូនគេហ្នឹងហើយគេថានឹងធ្វើឲ្យໄວៗដោយដើមវិញហើយពេលនោះ피터ក៏សម្រាប់ចិត្តទៅហៅថូម៉ាសនៅឯទីក្រុងឲ្យមកវិញហើយពេលនោះបេនចាមីនក៏មកតាមគេដែរ ពេលនោះគេបានមកដល់ទីក្រុងហើយក៏បានមកសួរផ្លូវគេផងហើយដើររផងឡើងពេញទីក្រុងហ្នឹងហើយរឿងក៏បានកាត់មកដល់នៅជន់បាត់វិញហើយបហ្នឹងក៏ប្រុងតែរៀបចំឲ្យវានទៅហើយតែសាយ3ហ្នឹងក៏បានយកស្អីមកញាត់កំពុងស៊ីម៉ងដើម្បីខອດកុំឲ្យបហ្នឹងតាន់ទៅពេលនោះ피터ហ្នឹងក៏បានមកដល់ខាងវើការបស់ថូម៉ាសតែពេលនោះថូម៉ាសគ្រាន់តែខើញក៏បានមកដេញវាយសាយពេញហ្នឹង Penelope Peter ក៏ប្រាប់ថាគេមកនឹងគឺមកដើម្បីសុំតោសទេហើយគេក៏ប្រាប់ថាបេនឹងកំពុងតែរៀបចំចਿੰញពីកន្លែងហ្នឹងហីហើយ Thomas គាត់ Louis ចុងក៏បានផ្លោះបើអួចឲ្យរត់ទៅជួបបេវិញហើយ Penelope គេតងបៃនេះក៏បានរត់ផងជិះឡានផងជិះទូកផងធ្វើមិនអោយទៅលឿនហើយបានមកដល់ផ្ទះវិញ Penelope Thomas ក៏បានមកដល់ហើយក៏បានសុំតោសបេហើយ Peter គេក៏បានសារភាពថាគេជាអ្នកចឹកបេតុងមួយផ្ដុំហើយគេក៏បានសុំតោស ហើយពេលនោះបេនឹងក៏បានប្រៃតោកឲ្យគេហើយពួកគេទាំងអស់គ្នានឹងក៏បានចាប់ផ្តើមមកត្រូវគ្នាវិញហើយពេលនោះដែរក៏មានអ្នកទិញផ្ទះនឹងគេមកមើលផ្ទះនឹងតែថូម៉ាសក៏បានប្រាប់ថាគេឡើងចង់លុវិញហើយប៉ុន្តែអ្នកទិញនឹងក៏នៅតែអត់ប្រមអត់ខ្វល់ទេពេលនោះ피ទើហើយនឹងបងប្អូនសាយនេះគេនឹងក៏បានទៅធ្វើបាបពួកគេនឹងដោយដាក់ខ្សែភ្លើងឆក់ហើយក៏បានធ្វើឲ្យផ្ទះនឹងអញ្ញាអញ្ញៃហើយមានសัตว์ពេញនឹងហើយធ្វើឲ្យអ្នកដែលទិញផ្ទះនឹងគេ លេងចង់ទិញផ្ទះហ្នឹងទៅហើយពេលនោះ Thomas ក៏បានប្រាប់ទៅ Peter ថាវាធ្វើបានល្អមែនតើហើយរឿងយើងក៏បានកាត់ចប់ទៅត្រឹមហ្នឹងទៅហើយក៏អរគុណខ្លាំងមែនតើសម្រាប់ការទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត